มาทำโจรมวยกางยังตกใจเว้ยบ้าจีบใจยะเออใจยะอันนั้นก็มาปัสมาไหวใจยะเลยอ้าวแมนตาบองบองให้บองมาอยู่นาวเยอะมามุนนั่งให้ปู่ไอ้มองกุยพักไอ้หนึ่งอ๋อขยมะอบอซาตัวได้ซาตาแตรนได้บางงวบบาดได้แม่ได้ละบองอโลยก็งวบได้ละบองแฮปปี้นี่ไอ้เนาะโรซาซอบวิเคยนึนาวละบองบ่ปีนี่ไอ้โรซาซอบวิมตอนเคยเตะกุมตอนอาทาปู่วิงวบบาดละบองให้มันดังให้มิ่งตื้อบาดนายปู่ไอ้มีค่าโลยนะแตรนอดน่ะอโลยอ่ะแตรนนะជាគ្នារបស់ឯងហើយមកសួរយើងនេះយើងមិនដឹងអាឡូយហើយណាត្រេនបាត់ទៅយើងគិតថាគ្មានអ្នកណាផ្សេងក្រៅពីឯងតែឆាត់លបងឆាត់ហើយអាឆាត់ហើយនឹងលបងឆាត់ហ្នឹងដូចអាគ្នាទេអាណែអាសង្ហាឯងមកដល់ចោតយើងឆៅឆៅចឹងតែម្ដងយើងអាចប្តឹងឯងបានណាប្តឹងបែងខ្លះប្តឹងមកយើងក៏ប្តឹងឯងដូចគ្នាប្តឹងយើងហើយឯងប្តឹងយើងពីបាត់អីដែរអាមែនហើយឯងប្តឹងពីអីអាហើយណែពីអ្នកអាបើចង់ធ្វើអីក៏ឆាប់ធ្វើឲ្យលឿនៗទៅកុំឲ្យពួកវាមកសង្ស័យដល់យើងវិញបាទបងបងរ៉ាបងតូចមិនឃើញបងឡើយទេខ្ញុំបាត់គាត់តាំងពីមិនសមមិនមកម្លេះបងក៏មិនដឹងដែរបងនេះតាកតងតូកែក៏មិនបានដូចគ្នាបងឯងសាកទៅសួរសង្ហាមើលលោកគេនេះបានដឹងរឿងខ្លះមែនហើយបងខ្ញុំគិតថាអាសង្ហានេះច្បាស់ជាដឹងរឿងជាមិនខានព្រោះខ្ញុំឧស្សាហ៍ឃើញបងឡើយនេះចុះឡើងចុះឡើងផ្ទះវារហូតហ្នឹងអញ្ចឹងចាំមើលបងនេះទៅផ្ទះសង្ហាសាកមើលមើលហើយប្អូនណាទៅជាមួយនឹងបងឬក៏អត់អូខ្ញុំមិនបានទៅទេបងព្រោះថាថ្ងៃនេះខ្ញុំមានការរវល់តិចបងមិនអីទេអញ្ចឹងបងអូនសាករវល់បងទៅទៅពីអ្នកអូនតូចក៏បានដែរចាបងចាអូនចាបងប្រហែលជាពួកវានេះងាប់បាត់ហើយក៏មិនដឹងបងរាយបងរាខ្ញុំសុំទោសផងណាហើយបែរនេះអាឡូយហើយណាត្រែនទៅដល់ណាហើយណោះឬមួយក៏អាឡូយយកអាត្រែនលាក់តែវាធ្វើអញ្ចឹងដើម្បីអីណោះតែវាមិនហ៊ានធ្វើអញ្ចឹងទេអូនសង្ហាបងរាបងតូចជំរាបសួរបងហើយបងមកផ្ទះខ្ញុំមានកាយផងអូបងមករកប្អូនឡូយហើយឯងមានឃើញប្អូនឡូយអត់ខ្ញុំមកឃើញទេបងថាម៉េចអត់ឃើញបាទមិនដឹងថាគេបាត់តាណានោះទេมันត្រឹមបាត់តែប្អូនលុយនោះទេក្មួយម៉ៅនេះក៏បាត់ដូចគ្នាបងហ៎มันមិនបាត់តែអាលុយហ្នឹងស្រីម៉ៅទេសំបីតាត្រែនជាកូនសិស្សរបស់ខ្ញុំហ៎ក៏បាត់ដូចគ្នាហាថាម៉េចអញ្ចឹងប៉ិតជាគួរឲ្យសង្ស័យខ្លាំងណាស់ហើយអ្នកដែលខ្ញុំដាក់ការសង្ស័យដំបូងនោះគឺជាអាឆាតហាក្មួយឆាតក្រែងក្មួយឆាតដល់កែខ្លួនហាញតើឯងអាឆាតកែខ្លួនមនុស្សដូចជាអាឆាតនេះចេះកែខ្លួនដែរបងបងមិនជឿនោះទេថាក្មួយឆាតដែរជាអ្នកធ្វើព្រោះអីក្មួយឆាតដែរគេបានសន្យានឹងបងរួចហើយថាគេនឹងកែខ្លួនហើយយើងនេះក៏មិនទាន់មានផោះតាំងច្បាស់លាស់ដែរយើងនេះមិនអាចចាត់ប្រកាន់គេបាននោះទេបើពួកបងកិនចឹងក៏តាមចិត្តខ្ញុំទៅរកអាលុយនឹងអាត្រែនណាតែម្នាក់ឯងក៏បានអូនអញ្ចឹងយើងទៅរកក្មួយឆាតឲ្យជួយទៅមែនហើយបងតោះចាស់បងអើយសាដូចជាយូរដល់ហើយនេះណែខ្ញុំមកដល់ហើយណែអ្នកនាងរឿងនេះខ្ញុំថាចាំអ្នកផ្សេងគេដឹងនោះទេកុំភ័យពេកមើលខ្ញុំនេះមានវិធីហើយហើយជូនអ្នកនាងមានវិធីអីទៅបើគេសង្ស័យយើងកុំយកកំហុសឲ្យអាចសង្ហាទៅព្រោះថាថ្ងៃនោះក្រែងពូវាមកវិធីអាចសង្ហាមិនចឹងហ្នឹងអូមែនតាអ្នកនាងនេះពិតជាឆ្លាតមែនពេលនេះការងាររបស់លោកចិត្តបានសម្រេចហើយនៅតែការងារខ្ញុំទេណាអូមិនអីទេអ្នកនាងពេលដែលអ្នកនាងត្រូវការអាចឆាតខ្ញុំនេះនឹងចេញមុខពេញតែម្ដងបើធ្វើការជាមួយគ្នាឆាប់យល់ការបែបនេះគ្រាន់តែមកសហការរីករាយម៉ាកូនមានរឿងខ្លះខ្លះចង់ចែករំលែកម៉ារឿងអីទៅកូនរឿងល្អឬក៏រឿងអាក្រក់តែបើតាមមើលមកកូនដឹងតែរឿងអាក្រក់ហ្មងចាំម៉ាក់តែម៉ាក់នេះឲ្យអាសំណាងវាចេញសិនទៅចេញសិនណាអាសំណាងអូយពីណាម៉ៃកូនហ្នឹងអាពេលត្រូវការឯងចេះស្ដីជើងស្ដីណែអ្នកណាម៉េអ្នកណាកូនហ្នឹងលោកស្រីម៉េខ្ញុំឈ្មោះអឹមអស់ច្រឡំលោកស្រីម៉េខ្ញុំកូនចេញសិនទៅចឹងបាទស្រីណែកូនណែមានរឿងអីនិយាយមកកូនម៉ាក់អាម៉ាក់មានដឹងរឿងបងរ៉ានិងបងតូចស្វែងរកកូនណាស់អូម៉ាក់ដឹងតាតែរឿងនោះជារឿងរបស់អ្នករ៉ានិងអ្នកតូចហើយកូនយកមកនិយាយធ្វើអីកូនមានគំនិតមួយណាម៉ាក់គំនិតអីទៅកូននិយាយតទៀតណាខ្ញុំនេះចង់បំលំខ្លួនធ្វើជាកូនរបស់គាត់ណាម៉ាក់ហេថាម៉េចនេះម៉ាក់ច្រឡំច្រឡំទេកូនមិនច្រឡំទេម៉ាក់ម៉ាក់ក៏ដឹងហើយថាបងរ៉ានិងបងតូចនេះទ្រព្យសម្បត្តិគាត់ច្រើនខ្លាំងណាស់អឺម៉ាក់នេះភ្លេចគិតម៉ាក់កូនបងរ៉ានោះមានស្នាក់ស្នាមនៅលើឆ្មាហើយកូននេះក៏មានដូចគ្នាអឺមែនតាបើកូនធ្វើបានយើងនេះចំណាញ់លើចំណាញ់អើយអាត្រែនយើងប្រាប់ឯងហើយថៃដេកនៅកន្លែងវាខ្សាច់តែមិនស្ដាប់យើងទេឥឡូវដឹងតែដេកយ៉ាងណានេះអូយបងសំខាន់ខ្ញុំនេះឃ្លានក៏ឃ្លានងួយដេកក៏ងួយដេកអស់កម្លាំងក៏អស់កម្លាំងដែរអូអាត្រែននៅមុខនោះមានខ្ទមអូមានតែបងចឹងតោះចាម្ចាស់ផ្ទះម្ចាស់ផ្ទះម្ចាស់ផ្ទះបងហ่าខ្ញុំមើលទៅដូចជាគ្មានមនុស្សនោះទេបងមើលទៅស្ងាត់ឆឹង
អើមែនតាអាត្រែនអាយញ៉ះឃ្លានខ្លាំងអត់ឃ្លានខ្លាំងណាស់បងបែរអញ្ចឹងណាកាត់សាច់ក្រកអីយកមកអាំងស៊ីមកខ្ញុំមានសាច់ក្រកមកពីណាបងព្រោះខ្ញុំមានខ្ញុំអាំងទៅពីល្ងាចវិញបាត់ហើយអានេះអត់ស្គាល់សាច់ក្រកមែនវ៉ៃដេកបាត់ហើយមោះហើយអាត្រែនយើងពិតជាចង់ដឹងណាថាឯងជាអ្នកណាមិនបានជាឯងប្រឡំខ្លួនធ្វើប្រុសអញ្ចឹងពេលនេះប្រហែលជាបង្កូចនឹងបង្ការបរំពីយើងខ្លាំងណាស់ហើយទូរស័ព្ទក៏ធ្លាក់តែខូចបាត់ទៀតបាត់អីតាក់តងទៅគាត់ទៅហើយមោះច្រើនទៅនេះ